បង្កើតទម្លាប់ក្នុងការប្រើប្រាស់រថយន្តដើម្បីកុំឲ្យរថយន្តឆាប់ខូចឬជួសជុលអស់លុយច្រើនតើអ្នកទាំងអស់គ្នាមានបទពិសោធន៍ប្រមាណឆ្នាំហើយក្នុងការប្រើប្រាស់រថយន្តឬក៏ទើបតែប្រើប្រាស់ថ្មីថ្ងៃនេះយើងខ្ញុំសូមលើកឡើងនៅទម្លាប់សាមញ្ញមួយចំនួនដែលអាចបង្កជាបញ្ហាដោយមិនដឹងខ្លួនហើយថែមទាំងចំណាយអស់លុយច្រើនក្នុងការជួសជុលដោយមិនចាំបាច់ទៀតផង1ពុំសូវចាប់អារម្មណ៍លើការលាន់ស្នូផ្សេងក្នុងពេលកំពុងបើកបរនៅពេលដែលមានសម្លេងចម្លែកណាមួយកាត់ឡើងខុសប្រក្រតីក្នុងពេលបើកបរអ្នកគួរតែស្វែងរកប្រភពនៃសម្លេងនោះទោះជាវាតិចតួចយ៉ាងណាក៏ដោយព្រោះការលាន់ស្នូជាសញ្ញាណមួយបញ្ជាក់ថាមានចំណុចណាមួយនៃរថយន្តអាចនឹងមានបញ្ហាហើយបើយើងមើលរំលងវានោះយូរទៅវានឹងបង្កជាការខូចខាតធ្ងន់ធ្ងរការចំណាយកាន់តែច្រើនលើការជួសជុលបើសិនជាយើងរកដំណោះស្រាយមិនទាន់ពេលវេលានោះ2រងចាំចិត្តអស់សាំងឬម៉ាស៊ូតពីធុងទៅចាក់បន្ថែមជាទូទៅក្នុងធុងឥន្ធនៈគឺតែងតែមានសារធាតុកកជាតិទឹកដែលជ្រៀតចូលពេលចាក់ដោយពុំប្រុងប្រយ័ត្នត្រឹមត្រូវហើយព្រមជាមួយនឹងជាតិច្រេះដែលកាត់ឡើងនៅបាតក្រោមនៃធុងផងដែរកាលណាយើងទុកសាំងរហូតចិត្តអស់នោះឥន្ធនៈលាយឡំនិងច្រេះទាំងនោះនឹងត្រូវបូមចូលទៅក្នុងទុយោសាំងដែលបង្កជាការកកស្ទះឬខូចកន្លែងណាមួយនៃប្រព័ន្ធឥន្ធនៈតែម្ដង3ការជន់ហ្វ្រាំងដោយពុំចាំបាច់តើអ្នកដឹងទេទម្លាប់ក្នុងការទុកគម្លាតត្រឹមត្រូវក្នុងពេលបើកបរមិនត្រឹមតែជួយយើងឲ្យគេចផុតពីការប៉ះទង្គិចផ្សេងនោះទេវាថែមទាំងកាត់បន្ថយការជន់ហ្វ្រាំងផ្សេងដែលមិនចាំបាច់ដែលនាំឲ្យស្បែកហ្វ្រាំងក៏ដូចជាតាមបួរអាចប្រើប្រាស់បានកាន់តែយូរផងដែរមួយវិញទៀតការប្រើប្រាស់ហ្វ្រាំងមិនត្រឹមត្រូវបណ្ដាលឲ្យរថយន្តស៊ីសាំងអស់ច្រើនជាងធម្មតាផងដែរដោយអ្វីដែលបានលើកឡើងខាងលើគឺងាយស្រួលបំផុតក្នុងការកែប្រែហើយថែមទាំងអាចជួយលោកអ្នកឲ្យគេចផុតពីការចំណាយថវិកាជួសជុលជាច្រើនដែលមិនចាំបាច់បន្ថែមពីនេះការបដូរប្រេងនិងពិនិត្យប្រព័ន្ធសុវត្ថិភាពផ្សេងឲ្យបានទៀងទាត់គឺជាគន្លឹះសំខាន់ជាងគេដែលអ្នកជំនាញជាទូទៅតែងតែណែនាំទៅកាន់ម្ចាស់រថយន្តគ្រប់ប្រភេទគួរកុំមើលរំលងបើតាមអ្នកបច្ចេកទេសរថយន្តគួរបដូរប្រេងរៀងរាល់3ខែឬ 5000 គីឡូម៉ែត្រSonic ផលិតផលថែទាំនិងការពាររថយន្តនាំចូលពីប្រទេសអាល្លឺម៉ង់